ទាត់ឆ្វេងទីកងបាទទាត់ស្ដាំរបស់ប៉ែសិលេកបាទធាក់ស្ដាំបាទការប្រកួត5ទឹកក៏ប៉ុន្តែបាទមួយទឹកគឺ2នាទីតែប៉ុណ្ណោះអាយយ 2 បាទ បាទលេងជាបន្តបាទអរគុណច្រើន បាទអរគុណច្រើនណាស់បាទគូនេះគ្រាន់តែធ្វើដំណើរឡើងមកកាន់សង្វៀនភ្លាមបាទពុកម៉ែបងប្អូនគឺសាទរជាមួយនឹងការប្រកួតហើយពុកម៉ែបងប្អូនដែលកំពុងតែទស្សនាតាមរយៈបាទ Facebook Live បាទក៏កំពុងថាកើន view ជាបណ្ដាបណ្ដាបាទអញ្ចឹងបាទសូមពុកម៉ែបងប្អូនបាទចូលរួមជួយចុច like បាទចុច share ដើម្បីពង្រីកវិសាលភាពគុនខ្មែររបស់យើងជាបន្តទៀតបាទរំលឹកបាទអធិស្ឋាននៅបទបញ្ជានៃការប្រកួតបាទជូនទៅដល់កីឡាករទាំងពីររួចរាល់ហើយយើងត្រៀមបាទទស្សនាការប្រកួតបាទទឹកទី1ដែលកំពុងតែបង្ហាញជូនទៅដោយសហការីបាទអមជាមួយនឹងសម្លៀកបំពាក់ប្រពៃណីយ៉ាងស្រស់សោភាតែម្ដង បាទនេះគឺវត្តមានបាទលោកគ្រូផាត់សូដាបាទក៏ដូចជាវត្តមានលោកគ្រូខាងកីឡាករបាទប៉ែនសិលេកប្រទេសថៃក៏បានថាអញ្ជើញមករៀងរៀងខ្លួនបាទព្រោះថាចង់ឈ្នះជាមួយនឹងការប្រកួតមួយនេះបាទចំណាំមុននឹងការប្រកួតចាប់ផ្ដើមបាទសូមវត្តមាន Round 1 បាទអរគុណច្រើនពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីគូដែលបងប្អូនយើងទន្ទឹងរង់ចាំអាយ៉ាផ្លេចធ្វើម៉េចបាត់ហើយបញ្ញាប់ពេកចង់ជួបគីងកងតាំងពីណាពីណីមក បាទក៏បញ្ញាពេកបញ្ញាពេកអត់ចង់ពាក់ថ្មិញបាទអរគុណច្រើនបាទការប្រកួតបាទត្រៀមថានឹងចាក់កីឡាករបង្គោលក្រហមថាវិការ20ម៉ឺនរៀល បាទអរគុណច្រើនបន្តទស្សនាទាត់ឆ្វេងរន្ទះជើងឈុតសមុទ្របាទពីរិទ្ធីគីងកងបាទសែនលេកកពុកកបល្អស្មើគីងកងតែម្ដងបាទអសម្លក់សម្លឹងដើរចូលដើរចូលញាក់អត់តន់ចេញក្បាច់អត់តន់ចេញស្នៀតឡើយគៀងពីសែនលេកទាត់ស្ដាំអត់ដល់ក៏ដៃទេទាត់ឆ្វេងសែនលេកម្សិលមិញគេមកបោះប្លង់បោះគោលដៅគេឲ្យទឹករៀមច្បងផងថ្ងៃនេះឡើងបង្គោលខ្លួនឯងទាត់ឆ្វេងទៅវិញពីរិទ្ធីគីងកងបាទថ្នាលគុណភាពបាទគឺកើតចេញពីគ្រុឌគុណខ្មែរបាទតែងតែផ្ដល់ឱកាសដល់ថ្នាលគ្រប់បាទបណ្ដាខេត្តបាទមកពីបណ្ដាក្លឹបអច្លោដូចគ្នាម្នាក់ឡង់ឆ្វេងម្នាក់ទៀតឡង់ស្ដាំបាទទាត់ឆ្វេងប្រហើរពីចម្ងាយពីរិទ្ធីគីងកងដេញតាមមកវិញច្លោបតាអត់ចូលដល់ឡើយពីសិនលេកសិនលេកញាក់ចេញញាក់ចូលអការប្រកួតគឺ5ទឹកវិញដេញតាមទៅវិញពីគីងកងទាត់ឆ្វេងចូលក្តីខំពីរិទ្ធីគីងកងប្រែទៅមុខទេសិនលេកញាក់ច្លោមកវិញបាទញាក់ដូចគ្នាហើយក៏ទាត់ស្ដាំពីសិនលេកសូមឲ្យឆ្វេងពីរិទ្ធីគីងកងរេរំតាមចង្វាក់ភ្លេងមានក្បាច់មានស្នៀតមានសិល្បៈរៀងរៀងខ្លួនបាទសុទ្ធសឹងតែជាអ្នកដែលបកកែសុទ្ធសឹងតែអ្នកដែលដឹងពីស្នៀតព្រោះថាសិនលេកនេះធ្លាប់ទស្សនាផ្ទាល់ការប្រកួតរបស់គីងកងអទាត់ឆ្វេងប្រហើរដេញតាមចូលបាទក៏ប៉ុន្តែថែមមួយដៃឆ្វេងជាបន្តទៀតពីរិទ្ធីគីងកងបាទអទាត់កាប់គោលជើងក្រោមពីរិទ្ធីគីងកងបាទសែនលេកកបកទាត់ឆ្វេងថែមឆ្វេងដាក់ឆ្វេងមួយដៃពីគីងកងដេញតាមឆ្វេងដល់ឆ្វេងបុកកណិតកឆ្វេងដល់ឆ្វេងពី3ដៃ4ដៃបុកកឆ្វេងថែមកេងជាបន្តទៀតពីគីងកងទាត់ឆ្វេងចូលទៅក្រោមពីគីងកង បាទសូមសម្លេងហៅមួយ 2 3 4 5 6 7 8ប្រកួតបន្តចាចាប់ទឹកទី1គឺជាគូប្រកួតដណ្ដើមប្រាក់លានរវាងកម្ពុជាថៃទឹកទី2 បាទយើងរៀនទស្សនាការប្រកួតជាបន្តទៀតទឹកទី2បាទបងប្អូនកំពុងតែទស្សនាបាទជាង 50K បាទចូលរួមជួយ share ឡើងជាបន្តទៀតបាទបង្គោលក្រហមកីឡាករគុនខ្មែររិទ្ធីគីងកងបាទទាត់មកជើងឆ្វេងនេះទាត់ចំថងប្រាក់បាទវត្តមានគណៈធិបតីឧបត្ថម្ភបន្ថែមដល់គីងកងថវិកា20ម៉ឺនរៀលបាទសរុបគឺ60ម៉ឺនរៀលបាទទាត់ឆ្វេងគីងកងបាទទាត់ស្ដាំរបស់ប៉ែសិលេកបាទធាក់ស្ដាំបាទការប្រកួត5ទឹកក៏ប៉ុន្តែបាទមួយទឹកគឺ2នាទីតែប៉ុណ្ណោះអាយយ 2 បាទ 3 រាប់ជាបន្តទៀត4 5 បាទ5 6 7 អូហូយបាទអបអរសាទរទៅដល់បាទកីឡាករគុនខ្មែររិទ្ធីគីងកុងបាទជាមួយនឹងជ័យជំនះដ៏អស្ចារ្យ។